ចង់សួរខ្ញុំព្រៀង7មករាចង់បាទចំពោះខ្ញុំថ្ងៃ7មករាដូចខ្ញុំនិយាយខាងដើមហ្នឹងគឺថាគឺជាថ្ងៃដែលផុតមិត្តប៉ុន្តែដល់មីបាទ7មករាគឺជាថ្ងៃមួយដែលគេយកឥទ្ធិពលដែលគេត្រៀមទុកយូរហើយនឹងជះមកលើស្រុកខ្មែរព្រោះគេដឹងចរិតខ្មែរយើងចាប់តាំងពីជំនាន់ជីវតាគួនមកម្លេះតើតើខ្មែរយើងខ្លាំងដោយសារអីខ្មែរយើងខ្លាំងពេលដែលខ្មែរយើងសាមគ្គីខ្មែរយើងខ្លាំងពេលដែលខ្មែរយើងមានសីលធម៌នៅក្នុងខ្លួនច្បាស់លាស់ព្រោះខ្មែរយើងតែងតែបន្សល់ពាក្យមួយថាពេលមួយមានសត្រូវបន្ទុះសរាយខ្មែរគ្រប់កាយស្វាគមន៍សាមគ្គីសឹកសង្គ្រាមឈាមដាបព្រះធរណីដើម្បីជីវីនៃជនជាតិយើងណាពាក្យនឹងខ្មែរយើងនៅគ្រប់តំបន់ទាំងអស់ភូមិភាគទាំងអស់នៅរស់ស៊ីរស់ស៊ីធម្មតាជួស្រែធ្វើចំការធ្វើឲ្យធម្មតាប៉ុន្តែបើសិនជាមានសត្រូវបន្ទុះសរាយខ្មែរគ្រប់កាយក្រោកឡើងសាមគ្គីនោះឯងជាខ្លឹមសាររបស់ជាតិខ្មែរយើងប៉ុន្តែជារោគមកជួបបាយចាប់តាំងពីនោះមិនមែនថ្មីថ្មីទេជា system ជាប្រព័ន្ធដែលគេរៀបចំគេដឹងថាស៊ីម៉ងមានរឹងដោយសារមានទឹកមានខ្សាច់ហើយនឹងមានស៊ីម៉ងមានកន្ទេចថ្មខ្មែរយើងរឹងដោយសារអីគេដឹងហើយដូច្នេះគេធ្វើជាតិគីមីវិទ្យាសាស្ត្រចិត្តសាស្ត្រមួយមករំលាយភាពរឹងមាំរបស់ខ្មែរយើងនឹងឯងបន្តិចម្ដងបន្តិចម្ដងរហូតដល់ខ្មែរយើងរលាយដល់ដឹងខ្លួនហើយពេលដែល7មករាហ្នឹងគឺជាថ្ងៃអញ្ចឹងបានជាគេធ្វើវិមានឈ្នះឈ្នះមិនមែនអ្នកណាឈ្នះទេគឺគម្រោងរបស់គេឈ្នះហើយអ្នកដែលទទួលបរាជ័យគឺពួកយើងនេះឯងបាទគឺពួកយើងនេះឯងជាអ្នកចាញ់ហើយបើសិនជាយើងមិនដឹងខ្លួនយើងបងប្អូនខ្លះដែលមនុស្សយើងចែកជាពីរភេទតែឡើងចែកជាពីរភាគមួយអ្នកគិតជាតិរស់មួយទៀតអ្នកគិតរស់ជាតិបាទមួយអ្នកគិតជាតិរស់មួយទៀតអ្នកគិតរស់ជាតិអ្នកដែលគេកំពុងតែគិតរស់ជាតិផ្អែមប្រៃល្វីងជួចជាត់សបាយរីករាយស្រីសាលបែងសប្បាយសប្បាយសង្គមក្រោយ7មករាគេមានគ្រប់ទាំងអស់គ្មានអីខ្វះទេបាទនោះឯងជារសជាតិជីវិតដែលគេបញ្ចូលថ្នាំពុលថ្នាំពឹសសម្រាប់រំលាយភាពរឹងមាំរបស់មហានគរបាទគេអត់បាច់ទៅរំលាយមហានគរទេគេរំលាយមនុស្សរបស់មហានគរហើយកាលណាគេរំលាយមនុស្សរបស់មហានគរមនុស្សយើងវាមានសកម្មភាពតែ3ទេគឺសកម្មភាពផ្លូវកាយផ្លូវវិជ្ជានិងផ្លូវចិត្តបើគេរំលាយមនុស្សគេត្រូវរំលាយផ្លូវចិត្តផ្លូវគំនិតមុនសិនព្រោះកាលណាផ្លូវចិត្តផ្លូវគំនិតជាអ្នកមាំនឹងគិតរឿងមាំនឹងគិតរឿងការពារបើផ្លូវគំនិតគិតពីរឿងល្ងាចឡើងអញត្រូវតែកាន់ក្បាលការ៉ាអូខេក្បាលម៉ាស៊ីនការ៉ាអូខេនឹងគោះកក់គោះកែវគឺជារឿងមួយដែលយើងត្រូវដើរនៅក្នុងគន្លងដែលគេចង់ឲ្យយើងដើរហើយពេលដែលយើងដើរចូលទៅក្នុងគន្លងគេនោះឯងពាក្យខ្មែរថាត្រូវអំពើគេនោះបាទហើយពេលដែលយើងត្រូវអំពើគេរកគ្រូណាស់បាទណាណាមកដាស់តរោបរកដូនតាយើងមកដាស់យើងវិញដូច្នេះយើងមានទាំងអស់បាទបាទពេលនេះហើយហើយប៉ុនខ្លឹមសារនេះថាពាក្យថាពេលនេះវាយូរហើយអញ្ចឹងយើងមិនអាចដល់ប្រោតនឹងពីឆ្នាំ79ក៏យើងថាអញ្ចឹងណាហើយក្រោយមកទៀតយើងចែកជាអនត្តនៃការបោះឆ្នោតគ្រប់ពេលនៃការបោះឆ្នោតយើងតែងនិយាយថាពេលនេះដែលពេលដែលយើងត្រូវឈ្នះ
ប៉ុន្តែពេលយើងទៅបោះឆ្នោតពេលដែលយើងធ្វើហ្នឹងយើងបានត្រឹមប៊ីឈ្នះប៊ីឈ្នះណាបងប្អូនគឺយើងដឹងថាពេលហ្នឹងយើងពេលត្រូវតែឈ្នះប៉ុន្តែដល់ពេលយើងទៅដល់កន្លែងហ្នឹងគឺពេលដែលយើងគ្រាន់តែប៊ីឈ្នះទេហើយពេលតែប៊ីឈ្នះដែលយើងប៊ីប្រឡងជាប់អញ្ចឹងណាបាទបាទដំណោះស្រាយបាទដំណោះស្រាយដកខ្មាំងចេញពីក្នុងចិត្តបានយើងអាចដកខ្មាំងចេញពីក្នុងជាតិហើយចិត្តយើងម្នាក់ម្នាក់ហ្នឹងមិនឲ្យមិនចាំបាច់ត្រូវបងអ្នកធំហើយដកចង្អុលថាបងខុសហើយបងឯងដូរមិនបានមែនទេតើតើយើងទាំងអស់គ្នាហ្នឹងដូច្នេះកុំបន្ទោសសម្ដេចសៀននុកុំបន្ទោសហ៊ុនសែនកុំបន្ទោសអ្នកណាកុំបន្ទោសអាបន្ទោសហ្នឹងយើងថាបន្ទោសត្រូវហើយប៉ុន្តែចង្អុលសំខាន់បំផុតគឺបន្ទោសមកខ្លួនយើងតើយើងអាចដកខ្មាំងចេញពីក្នុងចិត្តយើងបានទេមុននឹងយើងចង់ទៅដកខ្មាំងចេញពីក្នុងជាតិហើយបើយើងសម្រេចចិត្តថាយើងចង់ដកខ្មាំងចេញពីក្នុងចិត្តយើងមានវិធីសាស្ត្រមានថ្នាំនិងមានអ្វីទាំងអស់សម្រាប់យើងព្យាបាលព្រោះខ្មែរយើងខ្ញុំជឿថាអញ្ចេះតាមការស្រាវជ្រាវនិងការសិក្សារៀនសូត្រតាមដានផងនិងការសិក្សានៅក្នុងសង្គមសាលាផងអាកាដមីផងយើងនឹងថាខ្មែរយើងជាជនជាតិមួយដែលគួរតែសំណាងបំផុតក្នុងលោកព្រោះយើងបាន expose បានជួបប្រទះនឹងពុទ្ធសាសនាដែលជាសាសនាគន្លឹះសម្រាប់ជីវិតប៉ុន្តែយើងទាំងអស់គ្នាទាំងប្រសក់ទាំងប្រសង់មិនដែលបាននាំគ្នាយកពុទ្ធសាសនាមកសិក្សាលំអិតទៅជា critical learningcritical analyzing ទៅជាការវិភាគមកឲ្យច្បាស់លាស់ថាតើពុទ្ធសាសនានឹងមានអ្វីខ្លះសម្រាប់យើងបាទបើសិនជាយើងទាំងអស់គ្នាយកពុទ្ធសាសនាយកមកសិក្សាព្រោះពុទ្ធសាសនានេះជាបច្ចេកទេសសម្រាប់ជោគជ័យនៃជីវិតបាទហើយបើសិនជាបងប្អូនយើងដូចចេញមកស្រុកអាមេរិកក្តីចេញមកស្រុកក្រៅក្តីនាំគ្នារៀនណាប៉ូឡេអុងរៀនពីសូក្រាតរៀនពីនេះពីនោះវាជាការល្អហើយក៏ប៉ុន្តែបើសិនជាយើងគិតស្រមើសម័យមើលថា2500ឆ្នាំប្លាយពុទ្ធសាសនាកើតឡើងបើសិនជាមិនមានអីពិតប្រាកដប្រហែលជារលាយបាត់នៅក្នុងរយៈពេលដ៏វែងណាស់នេះពេលវេលាបាត់ហើយប៉ុន្តែខ្ញុំជឿថាពុទ្ធសាសនាមានអីមួយច្បាស់ណាស់បានជាពិភពលោកនេះចាប់ទទួលយកគ្រប់កន្លែងហើយចុះខ្មែរយើងដែលស្គាល់ពុទ្ធសាសនាយូរហើយមិនពួកខ្មែរយើងនាំគ្នាគិតតែពីរឿងកំពូលព្រះហៀត្រូវតែខ្ពស់ផុតដើមត្នោតណានាំគ្នាគិតតែពីសម្ភារៈដែលចង់បានព្រះហៀធំហើយចង់បាននៃក្បឿងពណ៌ឲ្យកាន់តែច្រើនចង់បានព្រះអង្គឲ្យកាន់តែច្រើនប៉ុន្តែនាំគ្នាយកត្រៃបិដកយកទៅចាក់សោទុកនៅក្នុងទូអត់មានអ្នកណានាំគ្នាយកមករៀនទេគម្ពីរគ្រឹះសម្រាប់ការសិក្សារបស់យើងបាទសូមអរគុណបាទបាទសូមអរគុណ SK Media